ផឹកនោះលបែងដែរតាបើលបែងផឹកនេះដូចអាថ្មធ្លាប់អាសាទេអញ្ចឹងអាថ្មថាឥឡូវនេះដល់វិជក់ផឹកពេកទៅណាវិញ្ញាណនឹងផឹកពេកទៅណាມັນចាំបាច់តើមានពិធីជប់លៀងទេតាបុណ្យខ្មោចក៏ត្រូវតែផឹកដែរក្នុងវត្តពេលខ្លះមកធ្វើចង្ហាន់ក្នុងវត្តមកយកខ្មោចមកដុតក្នុងវត្តឆ្លៀតនៅក្បែរចេតិយបានមួយវងអីចឹងដែរគាត់ទៅផឹកកំដរខ្មោចចឹងដែរឃើញទេញាតិញោមបាទអពេលខ្លះទៀតនៅមុខសាលាឆទៀនមានព្រះនៅគុំក្បែរហ្នឹងក៏ឆ្លៀតពេលបានផឹកដែរអត់ចេះខ្មាស់ព្រះទេញោមហើយព្រះអង្គញញឹមលហូដាក់ពេលឡាគេផឹកហ្នឹងពួកព្រះអង្គគង់នៅហ្នឹងណោះហើយដល់ពេលហើយយើងទៅផឹកនៅមុខអញ្ចឹងហើយព្រះអង្គគង់លើប្រឡាំងរៀងខ្ពស់ហើយយើងផឹកចេះតែអុកចេះជុលនេះព្រះអង្គញញឹមហើយព្រះអង្គញញឹមអញ្ចឹងអត់ចេះខ្មាស់ព្រះអង្គទេណាមែនទេញោមហ្នឹងហើយហើយដល់ពេលហើយអាត្មាថាផឹកនេះជាប្រពៃណីហើយច្រើនហើយសម័យមុនតាំងពីអាត្មាមិនទាន់កើតចូលឆ្នាំឬពិធីអីផ្សេងផ្សេងបើផឹកតែពូពាក់កដាលអាយុឯងខ្សែជាងហាអីហ្នឹងគាត់ថាគាត់ធ្វើរោងរបងនេះធ្វើរោងអខោនឯហ្នឹងគាត់ហត់គាត់នឿយហ្នឹងគាត់ជុំគ្នា4 5នាក់គ្នាគាត់ហ្នឹងធ្វើរោងលខោនបដាគាត់ផឹកបដាក្មេងកឡោះកឡោះបើខែចូលឆ្នាំអីអត់ចេះផឹកទេចេះតែលេងអង្គុញលេងឈូងលេងអីឯណោះទេមិនទៅយករឿងហ្នឹងជាបកគោលទេអញ្ចឹងពាក់កដាលមនុស្សហ្នឹងច្រើនហើយអូនដាក់មួយតែអត់ទេពូខ្ញុំចេះទេទៅ3ជាងមិនទាន់ចេះទេចាំមើលដល់ខ្សែអី5បានចេះតែទួចនឹងបានប៉ុន្តែឲ្យជាជីបអត់ឥឡូវនេះមិនមែនចាស់ហៅក្មេងទេគឺក្មេងហៅចាស់ជឿហ៎យាយនំជឿហ៎មកពូមើលមើលពូណែមកជួបគ្នាម្ដងហើយតើមើលអ្នកហៅតើ21ឯងហើយតើមើលអ្នកដែលត្រូវគេហៅនោះ49ឬក៏50ហើយនេះវាផ្ទុយទៅវិញខ្ញុំផ្ទុយអញ្ចឹងអញ្ចឹងបានប្របាទប្រសេនតិកោសលក្នុងសបិននិមិត្ត16ឯងខ្ញុំមានសបិននិមិត្តមួយនោះហ៎កូនគោមេគោស្រាប់តែមេគោទៅបៅដោះកូនគោហើយទៅសួរព្រះហើយរឿងនោះព្រោះហ่ะ6-10សុបិននិមិត្តហ្នឹងចាំមើលថ្ងៃណាមានពេលចាំទេស្ដាប់ឥឡូវអត់មានពេលទេបារាព្រះបសុតមិនជាពេលទេណាទៅអត់មានពេលបងថាហេតុអីបានមេគោមកបៅដោះកូនគោថ្ងៃមុខទៅគឺក្មេងៗហ្នឹងអ្នកដឹកមុខចាស់ចាស់ហើយឃើញទេញាតិញោមអញ្ចឹងបានមកដែររឿងផឹកហ្នឹងហ៎ចាស់កមុនហៅក្មេងផឹកឥឡូវក្មេងហៅចាស់ផឹកម្ដងមែនទេញាតិញោមណ៎ត្រូវមិនត្រូវហ្នឹងហើយឥឡូវយើងនិយាយពីល្បែងស្រានេះហេតុអីបានថាវិនាសល្បែងស្រាដែលនាំឲ្យវិនាសបើយើងនិយាយពីបច្ចុប្បន្នយើងវិញផឹកខ្លាំងជិះម៉ូតូជិះឡានគ្រោះថ្នាក់ចរាចរណ៍ស្លាប់អាឯងសង្វឹងឯងទៅបើកឡានມັນងាប់ទៅឯងនោះទៅងាប់អាគ្នាពងដឹកកូនផងដឹកប្រពន្ធផងមកពីលក់ត្កួនលក់កឆែតគ្នាមិនដឹងអីនោះខ្ញុំឃើញទេញាតិខ្ញុំឃើញតាម Facebook អីទេឃើញទេឃើញហ្នឹងហើយយើងសង្វឹងជីឡានមានឡានជីប៉ិនតែរឿងអីសង្វឹងឲ្យយើងទៅបើកបហើយដល់ឡងាប់មិនមែនងាប់យើងភាកច្រើនអ្នកជីឡានវាមិនសូវងាប់វាងាប់អាអ្នកជីម៉ូតូហើយសួរអ្នកជីម៉ូតូធ្វើអីពងដឹកប្រពន្ធមកពីលោកតគួនហើយមានកូននៅវិមុខមួយទៀត
ហើយដល់ហើយងាប់ងាប់ម៉ែងាប់ឪនៅសល់កូននេះចុះបានអាណាអញ្ចឹងអាហ្នឹងយើងក៏គិតអញ្ចឹងអញ្ចឹងវិនាសវាមិនមែនវិនាសតែខ្លួនឯងវាវិនាសទៅដល់អ្នកដតីទៀតផងណាញោមណោមមួយទៀតផឹកខ្លាំងផឹកខ្លាំងផឹកយូរយូរហើមហើមបើហើមក្រិនថ្លើមកើតទៀចទឹកញោមកើតអាហ្នឹងផឹកខ្លាំងទៅមុខហើមយាយញោមដែរឃើញហ៎មុខហើមដល់ឡមុខហើមភ្នែកចាប់ដើមក្រហមហើយអ្នកផឹកហើយអ្នកមិនផឹកមើលមុខដឹងហ្មងដឹងច្បាស់ហ្មងញោមហើមហើមដៃហើមជើងគេប្រាប់ថាណៃពូអាកុំខំពេកដោយហើមជាងមុនបន្ថយបន្តិចស្រអមើលដល់ស្រអរៀងក្រាន់បើវិញដាក់ទៀតហើមដល់ឡគេប្រាប់ថាដូចមិនស្រួលទេបន្ថយវិញស្រអដល់ឡពេលមើលដល់ស្រអដូចក្រាន់បាក់ដាក់ទៀតហើមមើលដល់ហើមដូចខ្លាំងទេក៏ប្រាប់បន្ថយវិញស្រអដល់លើកទី3ដាក់ទៀតហើមហើមងាប់ដោយអស់ពេលស្រអវិញនេះទេតោះរបស់អ្នកផឹកស្រាមាន6យ៉ាងចាំស្ដាប់ណាញោមណាយ៉ាងហើយការផឹកទឹកស្រវឹងមានតោះ6យ៉ាងទី1នាំឲ្យខូចខាតទ្រព្យសម្បត្តិនឹងទី1និយាយតាន់តាន់ដឹងឯងញោមបើទី1វិនាសទ្រព្យសម្បត្តិញោមទុកកែទេដល់ស្រុកខ្មែរប្រាប់ក្មួយក្មួយយើងណាញោមព្រោះឥឡូវនេះបើឥឡូវនេះវាពិបាកណាវាត្រូវឲ្យឆ្ងាញ់អាហ្នឹងទៅហើយហើយទេបានតែមកទេទេមានណាគេទៅមើលឡាយហ្នឹងទេក្មេងៗនោះមើលយាយយាយតាតាដែរហ្នឹងបើបរៀនយាយយាយមើល Facebook ហ្នឹងឥឡូវយាយយាយមើលតែហ្នឹងលែងចង់មកវត្តអស់ហើយហ្នឹងហើយក្មេងៗ30 20អីហ្នឹងគេពងផឹកអាណាគេមានពេលបើក Facebook មើលមែនទេញោមណោះណងាយអញ្ចឹងទី1សំដកទេប្រាប់ក្មួយប្រាប់ចៅឯនៅស្រុកក៏ផឹកស្រាទោសរបស់ផឹកស្រាគឺវិនាសទ្រព្យសម្បត្តិខូចខាតវិនាសទ្រព្យសម្បត្តិទី2នាំឲ្យបង្កបង្កើនសេចក្តីឈ្លោះតោះតែងគ្នាយើងសរសេរសង្ខេបថានាំឲ្យមានចំនួនអញ្ចឹងចោះញោមទី2ណាកាលណាផឹកទៅនាំឲ្យឈ្លោះឈ្លោះហ៎ឈ្លោះហ៎ឆ្លោអូតាសវឹងមានអាណាដល់អញឯងហើយអ្នកខ្លះនោះអាអាសារធាតផឹកចូលទៅអួតហ្មងញោមអូអួតណាស់ចាំស្រាអួតចាំអាស្រាអួតនោះអួតលែងនិយាយហ្មងនៅស្រុកអាត្មាមួយប៉ិនមិនបញ្ចេញឈ្មោះអត់តន់ងាប់ផងនៅរស់រាល់ថ្ងៃនោះប៉ិនឲ្យតែចូលអាហ្នឹងអួតហ្មងញោមដឹងអីមិនអួតហើយអាណាមិនដឹងរឿងទៅវិស្រុកឆ្ងាយទៅផឹកមួយគាត់បែបត្រូវបែបត្រូវបោះអ្នកដតីឯងពួកផឹកឲ្យតែផឹកអួតឯងចឹងបានគេថាឲ្យតែផឹកមួយពូហ្នឹងកុំឲ្យគេផឹកច្រើនផឹកតែគ្នាគាត់ធ្លាប់ដឹងរឿងទៅវាបានតែមកផឹកមួយអ្នកដតីប្រកាសជាគេវាយឯងព្រោះគាត់អួតពេកចឹងឲ្យតែផឹកបកចលោះមែនទេញោមទី3ជាអណ្ដូងកើតនៅរោគសិនដូងទៀតមែនត្រឹមជាពីងទេណាញោមញោមស្គាល់អណ្ដូងទេមិនស្គាល់ស្មាដឹងតែស្គាល់ចេះសួរហ្នឹងបើយ៉ាងហើយអរគុណណាមេញមេញស្ដាប់បើអាត្មាមិនថាទាំងអស់ទេមិញណាណាថាតិចតួចតែគាត់ខមមិនគាត់ថាកណាទៅ29ហ្នឹងពងស្ដាប់ដែរហ្នឹងអរគុណណាអត់ដល់29ភ័យជាងហ្នឹងបានស្ដាប់ទាំងអស់គ្នាមកល្អត
ែអាត្មាថាហ្នឹងថាវាកំរបើកំរហ្នឹងហើយអូមានច្រើនណាស់ចេញមកចេញមកប្រាប់ថាអត់ទេទៅ20ជាងឯងស្ដាប់ដែរហ្នឹងហើយអញ្ចឹងទី3នេះជាអណ្ដូងកើតរោគទី4ញ៉ាំងសេចក្តីនិន្ទាឲ្យកើតទី4ណាញ៉ាំយោញ៉ាំងសេចក្តីនិន្ទារិះគន់ពីអ្នកដតីឲ្យកើតឡើងទី5គឺញ៉ាំងគេខ្មាស់ឲ្យប្រកបឲ្យវាអន់ញ៉ាំងគេខ្មាស់ព្រោះរផាត់ភិកច្រើនមិនសូវចេះស្លៀកពាក់ឲ្យស្រួលបួលទេលិចលើលិចក្រមហ្នឹងហើយអាហ្នឹងទី5ហ្នឹងអាហ្នឹងអញ្ចឹងហើយទី6បញ្ញាចុះខ្សោយហ្មងបញ្ញាញោមបញ្ញាបាធីហ្នឹងចុះខ្សោយទុនហ្មងបើទុនអោមានអ្នកខមមិនទៀតខ្ញុំណាទៅ24ណែបើអូមានអ្នក34ហ្នឹងហើយបើអរគុណណាស់បានអញ្ជើញចូលស្ដាប់ចូលមើលបើអរគុណណាស់ហ្នឹងហើយអញ្ចឹងឥឡូវគ្រប់6ណាញោមគ្រប់6ណាអញ្ចឹងអ្នកផឹកទាំងឡាយណែផ្ដាំដល់អ្នកផឹកទាំងឡាយថាអ្នកផឹកទាំងឡាយទាំងផឹកស្រាសទាំងផឹកវិយាទាំងផឹកស្អីក៏ដោយអាត្មាមិនដឹងរឿងផឹកនឹងរឿងស្អីខ្លះទេប៉ិនឲ្យតែផឹកស្វឹងមានទោស6យ៉ាងជាក់ច្បាស់ប្រកាសចឹងហ្មងទី1ខូចខាតទ្រព្យសម្បត្តិជីកមិនស្រួលបុកគ្នាខូចម៉ូតូមែនទេញោមណោះឬបើមិនអញ្ចឹងស្វឹងអាឡេឡូជួបបាត់ទូសាំឬបើមិនអញ្ចឹងពាក់ខ្សែកល្អអាណាលួចដោះបាត់ឃើញទេខូចខាតទេញោមឬបើមិនអញ្ចឹងនេះបើមិនអញ្ចឹងទេបើមិនអញ្ចឹងបកកើតទៅជាបញ្ហាផឹកទៅអាចនឹងទៅជាល្បែកលបួងលួងលោមលក់នេះលក់នោះណាអស់ទាំងទ្រព្យសម្បត្តិប្រចាំអីចឹងទៅទី2បាញ់មិញនេះគឺបង្កចំនួនឆ្លោះគ្នាច្រើនណាស់អាបងថ្លៃហើយអាប្អូនថ្លៃទៅភ្ជុំបិណ្ឌអញ្ចឹងទៅដល់ស្រុកវិញនាំគ្នាទៅផឹកនៅផ្ទះម៉ែញោមអីណាហ្នឹងហើយទៅផឹកនៅផ្ទះម៉ែតើអូមាន23មាន52មាន21មាន40មកអស់ចាំមើលមានអាយុប៉ុន្មានទៀតញោមញោមដែលមើលដាក់អាយុមកចាំមើលអាត្មាមើលសិលិចមើលឲ្យភាគរយអ្នកអាយុតិចអាយុច្រើនមើលឥឡូវហ្នឹងប៉ុន្មានអ្នកហ្នឹងហើយហើយនៅនេះសិតដល់18អស់ហើយនៅនេះ18អស់អឺនៅអូស្ត្រាលីក៏សិត18អស់នេះអ្នកឯងជាសិត18ណាទៅដាក់ថ្មីទៀតបើអញ្ចឹងបង្កចំនួនទៅពីស្រុកទៅញោមទៅពីកន្លែងធ្វើការនាំគ្នាទៅស្រុកទៅស្រុកទៅជួបជុំបងប្អូនហើយឥឡូវនេះជួបជុំគ្មានអីក្រៅពីផឹកទេឲ្យមកជុំគ្នាអង្គុយផឹកទឹកក្រូចងាយទេណាញោមណោះអូដេកចាំមកជុំគ្នាផឹកទឹកក្រូចនោះដេកចាំមកហើយបើសិនតែមកជុំគ្នាហីជុំគ្នាគិតលេងឆ្កែកស៊ូហ៎វាដូចវាមិនកើតដែរមែនទេញោមណោះហើយជុំគ្នាធ្វើអីជុំមែនតែផឹកមកធ្វើអីបើមកមិនផឹកណាញោមណោះណាជុំគ្នាផឹកអាតែហ្នឹងវាមិនផឹកទេវាទាល់តែអានោះណែដល់ទៅពេលផឹកហ៎ញាតិញោមមើលស្មាតស្លាប់ទេស្មាតតែឥឡូវថាកាលមុនជប់លៀងផឹកអោក្រោយមកការផឹកឲ្យលួចពីការរួចពីជប់លៀងណាឥឡូវហ្នឹងបនចៃ4លួចផឹកទៀតហើយកន្លែងបុនណាញោមថ្មនិយាយអស់តាមរោងបុនទាំងឡាយហ្នឹង100ស្ទើរតែ100រោងបុនញោមអ្នកអារោងអ្នកមានសិលមានអីចាស់ចាស់អីហ្នឹងមាន100រោងអ្នកអារោងដែលវាមានអាគ្នាវាហ្នឹងវាមានថយមកក្បែរច្រានខាងនេះវិញទៀតឯង
មានតុក2 3ហ្នឹងក្រៀមត្រៀមហើយស្រេចហើយគេដឹងញាក់ចើមណាស់គ្នាដឹងមកអឺមកហងនេះហងនេះហងនេះវាច្បាស់ចឹងហ្នឹងហើយគេប្រាប់ម៉ែគេឪគេហាយម៉ែឯងធ្វើបន់ភៀវម៉ែឯងម៉ែឯងដឹងហើយអញ្ជើញចូលតុកតែភៀវខ្ញុំខ្ញុំក៏ដឹងដែរអញ្ជើញចូលតុកអឺចឹងរៀងខ្លួនចុះចឹងភៀវម៉ែយីអូគេទៅរោងនោះទៅហូបបដាអីបដាដាក់កោការដាក់ទឹកក្រូចអីចឹងទៅណែអាភៀវរបស់កូនគេមានទឹកក្រូចមានកោការណាគេមកខាងនេះណែគេមានរបស់គេ3 4នេះធូតគ្នាឯណោះណាស្មាជួបទេសនាចឹងហ៎ដល់តែទេអញ្ចឹងស្មាច្រើនតែទេហៅញាតិញោមញាតិញោមអើយញោមណោះអីចឹងអានោះវាជា style របស់យើងតាំងពីដើមមកអញ្ចឹងចំមកកន្លែងបន់មួយវាជ្រុលតាំងពីក្បាលប្រលប់ទៅមិនតាន់ទេនោះណាតើវទុននេះទុនណែទុទីលទុទីលដល់ស្មាតែញោមមួយគឺស្រេចពីកន្លែងក្រែទេសនាក្រោយក្រោយក៏កណ្ណាអូគេដូចច្បាស់ជាងគេណាញោមណោះកណ្ណាហ្នឹងឯងត្រូវយូរដល់យើងទេអត់កើទៅមកច្រើនពេកហ៎ញោមណែវាខូចខូចអាចចំណុចហ្នឹងខូចប៉ុនហ្នឹងឯងហើយប៉ុនសើបែងអញ្ចឹងចៃ4ប៉ុនកតញ្ញូឥឡូវប៉ុនខ្មោចប៉ុនខ្មោចអ្នកផឹកគេត្រូវមកនិយាយប្រាប់លោកទេហើយគេថាដឹកគុណណាប៉ពឹងណែអត់ចេះផឹកនឹងគ្មានណាយាមខ្មោចទេមែនបើគេប្រាប់អញ្ចឹងមែនណែកុំបានអ្នកផឹកនឹងទេយាមខ្មោចពឹងអាចារ្យហ្នឹងឯងយ៉ាងកេងឯងផ្ទះបាត់ទេអាចារ្យនេះយាមមកយកទៅព្រឹកនេះបានអ្នកខ្មោចអ្នកផឹកនេះយាមខ្មោចនេះបាទអាត្មាត្រូវហើយចឹងអរគុណអ្នកផឹកក៏បើមិនចឹងទេអត់មានណាយាមខ្មោចទេបាទហ្នឹងឯងតែនេះមានតែខ្លាចខ្មោចនោះហ្នឹងក្បែរហ្នឹងតែមិនស្រួលហ្នឹងអត់អីខ្លែបហ្នឹងកោះកោះរអហ្នឹងទេមិនស្រួលអញ្ចឹងបានន័យថាចំណុចនេះអាចបង្កចំនួនមែនទេញាតិញោមឆ្លោះទេបងថ្លៃប្អូនថ្លៃឆ្លោះតោះឡាបងថ្លៃប្អូនថ្លៃវាតាក់សម្ដីគ្នាវាឆ្លោះណែវាឌីរៀលដាល់ដល់អាសាច់បកើតឯញោមអាបកើតអាបកើតគេប្រកាន់ប្តីគេនេះប្តីអញនោះប្តីហែងឆ្លោះគ្នាអាបកើតទៀតឆ្លោះគ្នាជេរគ្នាវាជេរវាជេរចំអាណាចំអាម៉ែនៅលើផ្ទះបងធ្វើមន់ឲ្យហូបមកបងធ្វើមន់ឲ្យខ្លែមមកកូនមីនេះកូនមីនោះមិញចេះមិញចោះឲ្យម៉ែអើអញគិតតែសុបាយឥឡូវវាជេរអញកប់កប់មន់អាហ្នឹងអញ្ចឹងចំលោះកើតមានអញ្ចឹងចំណុចទី3ជាអណ្ដូងនៃកើតរោគអណ្ដូងហើយដាក់ក្រិនថ្លើមកាពះស្អីស្អីហ្នឹងអូនៅហ្នឹងទាំងអស់នៅក្នុងចំណុចមួយគេតេសឃើញណាញាតិញោមវិជាមកកំប៉ុងណាដែលមានរោគគឺ100ជំពុកនៃរោគនៅហ្នឹងញោម100មុខនៃរោគក្នុងមកកំប៉ុងក្នុងហ្នឹងមានជាតិញៀនទៀតជាតិអភៀនមានអីទៀតមកចប់ញោមបើមិនចេះធ្វើម៉េចនាំគ្នាញៀនកើតមែនទេញោមណាអញ្ចឹងគេដាក់ជាតិពុលនៅក្នុងហ្នឹងមាន100មុខតែវាមិនមែនច្រើនទេវាមានបន្តិចប៉ុន្តែបើមកកំប៉ុងវាមាន100មុខចោះផឹកមកណាម្នៃយ៉ាងម៉េចទៅមែនទេញាតិញោមមែនតើអញ្ចឹងទាំងអស់នេះឯងដែលធ្វើឲ្យជាអណ្ដូងរបស់រោគនៅក្នុងដងទាំងអស់តែម្ដងទី4ញ៉ាំងសេចក្តីនិន្ទាកើតគេប្រកាសជារិះគន់ហើយអ្នកដែលគេមិនផឹកគេថាអូធ្វើឯងនឹងក្រាន់បើពូជនឹងចេះអញ្ចឹងអ្នកខ្លះគេនិយាយរិះគន់ដល់ពូជហ្មងណាញោមណោះតែអាហ្នឹងពូជកាលតាវាដូចមិនផឹកដល់ថ្នាក់ហ្នឹងទេវៃខ្ញុំមិនវាកាត់កពូជទៅអាណាវាឃើញទេអញ្ចឹងវាដៀលគេរិះគន់នឹងទីអញ្ចឹងហ៎ចំណុចទី5គេខ្មាស់ប្រកាសជាច្បាស់ឡើងអ្នកផឹកខ្លះមានដល់ខ្វល់អី
រហូតដល់ស្រាត់ខោបងកកអីចឹងទៅលេអាឡែហ្នឹងហើយហើយស្រីស្រីស្វឹងស្រាក៏ទៅឈួតចឹងដែរមិនមុនឃើញគេ share តាម Facebook មកស្រីស្រីស្វឹងស្រានោះយំអាឡែអាឡែនេះចុះប្រឹងងាប់អីបើម៉ាក់ម៉ាហ្នឹងតែនេះហ្នឹងហើយចឹងបានថាហ្នឹងវាអត់ស្រួលទេចឹងហើយញ៉ាំងគេខ្មាស់ឲ្យកើតព្រោះយើងអត់ដឹងអត់ដឹងខ្លួនឃើញទេទី6បញ្ញានឹងចាប់ដើមអន់ដែរចុះខ្សោយយើងចំណាំមើលណានាផឹកច្រើនណាការចេះចាំចំណាំអីហ្នឹងគឺខ្សោយទេទុនសេរីចុះខ្សោយតាមលំដាប់ហើយអត់ខ្លាំងទេបញ្ញាបាធិរបស់យើងហ្នឹងប្រកបជាធ្លាក់ចុះស្រុតទៅស្រុតទៅស្រុតទៅរហូតទៅដល់កម្លាំងកាយធម្មតារបស់យើងក៏អត់មានដែរវាទៅជាសេចក្តីវិនិច្ឆ័យហើយណាញាតិញោមណាញាតិញោមនឹងលបែងទី2គឺលបែងស្រាលបែង3លបែងភ្នាល់ហើយម៉ោងវាជិតដល់ហើយមិនបាច់និយាយអីច្រើនទេលបែងភ្នាល់នោះញាតិញោមច្បាស់ហើយអ្នកលេងលបែងវាគេថាលបែងតែងតរេម្ដងគេម្ដងគេវាអត់ដែលមានយើងទេវាម្ដងគេម្ដងគេហើយនេះមិនមែនទំធោសម័យនេះទេហើយនៅអូស្ត្រាលីហ្នឹងក៏ឮថាលបែងណាស់ដែរមែនទេញោមបាទក៏ណាស់ដែរមិនមែនតែស្រុកណាទេស្រុកអូស្ត្រាលីហ្នឹងឯងក៏ណាស់ដែរបាទរហូតដល់ចោលប្រពន្ធចោលកូនចោលទ្រព្យសម្បត្តិអស់លីងអាលួតនោះអស់ផ្ទះអស់សម្បែងនេះនោះក៏ចេតតែមានចឹងដែរមែនទេញោមណាលបែងនេះមិនមែនតែនៅប្រទេសណាទេប្រទេសណាក៏ដោយឲ្យតែលេងគឺវិនិច្ឆ័យហើយហើយចាស់ចាស់និយាយអត់សូវខុសទេលបែងតែងតរេម្ដងគេគេរហូតយើងបានម្ដងដូចគេចាក់កតុយលេខអញ្ចឹងអ្នកអាត្មាដែរចាក់កតុយលេខនិយាយពីអ៊ីនោះនៅស្រុកអាត្មានោះប៉ុនបាយថាឈ្មោះអីទេចាក់ឲ្យតែចាក់អត់ត្រូវអត់ដែលឡូឡាទេប៉ុន្តែបើថាបើចេញឧទាហរណ៍83ចេញចំចាក់87គេចេញ83ឡើងតាមលេខជិតប៊ីប៉ុន្តែប៊ីហ្នឹងអត់មានបានលុយអស់អលីងណាញោមបើយើងចាក់87ហ៎ដល់ហើយនិយាយ87 83ហីសួយគេចាក់ទៀតស្អីហ្នឹងវាអញ្ចឹងបាក់រឿងទេសនាអត់ចេញលេខបានទៀតណាហើយចាក់ទៅចាំវាចៃដល់អាលេខហ្នឹងវារត់ទៅកទុយលេខចាញ់អាហ្នឹងគេថាស្ដាប់លោកាកដាអូឈុតណាយូរទៅទៅជាទេសនាដើម្បីចាក់កទុយលេខព្រោះទៅត្បូងឃ្មុំម្ដងធ្លាប់ហើយខ្ញុំនិយាយណាអាយុ77 77ស្លាប់ហើយទៅទេសនាទេសនាហួរទៅពីទេសមកវិញក៏ញាតិញោមគាត់និយាយនេះនិយាយហ្នឹង77ហើយដូចកូនគេនាំគ្នាចាក់តាមខ្មោចយាយហ្នឹងងាប់ចាប់តើត្រូវពេញតភូមិទាំងអស់ចាក់ខ្មោចយាយហ្នឹងចាក់អាយុតាមខ្មោចយាយនោះត្រូវចឹងឥឡូវហ្នឹងឲ្យតអ្នកណាស្លាប់ក្នុងភូមិគឺគេកាត់កតុយលេខចាក់ហើយចាក់យកអាយុអ្នកស្លាប់ហ្នឹងហ្មងបាទម៉ែតអូអាហ្នឹងបើសិនជាម៉ែខ្ញុំឯងងាប់ទៀតចាក់ព្រឹកតត្រូវចឹងហ្នឹងទៀតអាហ្នឹងចឹងមកថាហ្នឹងវាចៃដន់ណាស់ណាខ្ញុំពេលអាចាក់ប៊ីសនោះអួតគេតាប់លេខខ្វះមួយលេខបើឡើងមួយលេខមលៀនមកហ៎ញោមខុសរហូតអាខុសឆ្ងាយពីលេខណាស់ដែលលឺមាត់ទេប៉ុន្តែបើត្រូវម្ដងណាអួតនោះអួតនោះអួតប៉ុន្តែបានតែម្ដងហ្នឹងអស់នឹងប្រហែលដងហ្នឹងដែលអួតទេតែត្រូវម្ដងអួតនោះអួតបានម៉ានស្អីខាន់ស្អីអស់ហ្នឹងអស់ទៀតថែមទៀតអញ្ចឹងគេថាលបែងវាតែងតរេម្ដងគេហើយគេរហូតមែនទេញោមណោះណាញោមណោះចាស់ពីមុនណាញោមថ្មលើយាយថ្មនិយាយថាកាលហ្នឹងនៅប្រອບផ្លូវជាតិលេខ3ហ្នឹងគេមានបើកលបែងមួយនៅភ្នំបូកគោ
នឹងនិយាយថ្មនិយាយហ្នឹងហ្នឹងហើយថាម៉ោង3ម៉ោង2ម៉ោង3មានឡានមួយជិះយកហ៎កាលមុនលោកតាពលពតទៀតនោះសម័យនោះគេលេងអីនៅភ្នំបូកគោហ៎ញោមមានដឹងហ៎កាលនោះកាស៊ីណូហ៎កាលនោះលេងស្អីលេងស្អីល្បែងក្រោប7ក្រោបអីតែថ្មមិនដឹងហ៎បើលើនិយាយថ្មនិយាយហ៎បើយូគីហ៎ញោមហ្នឹងហើយគាត់ថាផ្លូវជាតិលេខ3ហ្នឹងមានឡានមកយកហ្មងឡានមកយកហើយយកទៅលេងនៅភ្នំបូកគោហើយឡានយកមកវិញប៉ិនដែរឈ្នះទេទៅអស់លោតប៉ិនគាត់ថាឲ្យតែមកដល់លេខសម័យឃើញថាល្បែងហ្នឹងមិនដឹងអីវាដូចមានព្រីល្បែងមកតាមមកមិនហើយឲ្យទៅដល់ម៉ោងគឺនៅមិនសុខទេចង់តែទៅនឹងហ្មងអញ្ចឹងបានតែម្ដងគេរហូតគ្មានយើងទេមែនទេញោមណោះអញ្ចឹងល្បែង3ប្រការត្រឡប់មកវិញមកដល់ម៉ោងហើយញោមប៉ុណ្្នឹងចុះល្បែង3ប្រការល្បែងស្រីល្បែងស្រាល្បែងភ្នាល់ទាំងឡាយធ្វើត្របខ្លួនមានឲ្យអន្តរាយការលបែងទាំងឡាយនាំឲ្យវិនាសអញ្ចឹងក្នុងតារាភវសូត្រនេះក្នុងគាថាទី8នេះគឺឆ្លោះបញ្ចាំងអំពីរឿងក្នុងសង្គមបច្ចុប្បន្នតែម្ដងបើប្រព្រឹត្តគឺប្រកាសជាវិនាសហើយអញ្ចឹងសូមបានជាគតិដើម្បីពិចារណាទាំងអស់គ្នាក៏គួរក៏បីជៀសវាងឲ្យចេញពីលបែង3ប្រការនេះឲ្យបរិបត្តិតាមធម៌តាមវិន័យតាមធម៌សិក្ខារបស់ព្រះសម្មាសម្ពុទ្ធទៅគឺជារឿងប្រសើរមិនវិនាសឡើយសូមអនុមោទនា